បងនេះអាមួយនេះ បាទអាមួយអាមួយនេះ នេះ អឺនេះនេះនេះ ណាដូចវិញ ចូលចូលអានេះមេដៃមាសខាងស្វាយបង្គំគ្រូ នេះប្រាក់នេះ ទេ ប្រាក់ ទៅប្រាក់ តែប្រាក់48គីឡូ បាទចំនួន48អានេះមេដៃមាសនេះនេះ ហើយនេះ នេះថាជាបាទហើយនេះវាយនៅបាត់ដំបងទៅក្រានបាត់ដំបង 60ហើយបាទ នេះគីឡូ60បាទហើយនេះខាងនេះជាខាងនេះនេះវាយ kickboxing បាទនេះណាណាម្ចាស់មេដៃនេះម្ចាស់មេដៃសម្រាប់មួយម្ចាស់មេដៃប្រាក់មួយនេះ បាទ កញ្ញាសុខបរមីស្រីបាទបាទចឹងហើយនេះគឺជាអ្វីដែលខ្ញុំបានជម្រាបលោកប្រធានថាយើងតាំងចិត្តជាអ្នកសប្បុរសធម៌បាទមិនប្រកាន់វណ្ណៈមិនរើសអើងអ្វីទេសុទ្ធតែបូជាតាមបំណងប្រាថ្នារបស់ភ្នំបាទដែលបានប្រាប់មកខ្ញុំជម្រាបខាងដើមចឹងបាទចឹងនេះជា នេះអឺសភៅដែលគេជូន អឺចម្រោះជាចម្រោះនេះតាមធម៌ទាំងទាំងច្បាប់ មាន បាទ ពេទ្យមានអី មានពេទ្យមានបល័យមានបាទបាទមានទាំងអស់នេះបាទ កុំក្មេងតែច្រឡំនេះម្ដងអីម្ដងនេះ ខ្ញុំមកសងបល័យចំហ្មង បាទ អង់គ្លេស បាទ បើឆ្នាំក្នុងខ្មែរទៅទៀត បកអត់បាននេះសត្វ បាទ ដី បាទ ចាវាទាំងអស់ច្រើនសម្រាប់ពេទ្យក៏បានពួកខាង IT អីនេះគេអាចយកមកប្រែបាន ព្រោះអីគាត់ពេទ្យចេះពេទ្យទៅគាត់គប់ទីទៅ រៀនពេទ្យពីដើមបាទបាទ ពេទ្យ ហើយកូននឹងចេះពេទ្យចេះអីហ្នឹងដើរចាក់រាល់ថ្ងៃបាទជួយបងប្អូនឯង ហើយយកមានមានអត់មានស្អីគេ សញ្ញាបត្រ នេះខាងនេះឲ្យរៀនពេទ្យស្រីនេះ ឥឡូវ